សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះយើងជជេជគ្នាអំពីភាពខុសគ្នារវាងអត្តន័យនៃពាក wedding ពាក marry ពាក married ហើយនិងពាក marriage អញ្ចឹងថាតើពាក wedding ពាក marry ពាក marriage ហើយនិងពាក married នឹងមានន័យណាមានន័យដូចប្តីឯងមានន័យខុសគ្នាបែបណាងខ្លះណា នេះគឺជាសំណពိုးរបស់គ្នាយើងធ្លាប់សួរខ្ញុំជាចានកឡងមកហើយតែខ្ញុំអត់បានឆ្លើយនៅសំណួរនេះអញ្ចឹងថ្ងៃនេះយើងជជែកគ្នាអំពីពិភពកោខគ្នារវាងពាក្យទាំងអស់នេះតែម្ដងអូខេតោះយើងចាប់ដើមជុំមើលតែម្ដងអូខេទីមួយយើងនិយាយអំពីពាក្យ wedding ណាពាក្យ wedding ដែលយើងអាសាឃើញអាសាជួបអាសាប្រើអញ្ចឹងថ្ងៃនេះយើងជជែកលម្អិតតែម្ដងអញ្ចឹងពាក្យ wedding គឺជានាមណា wedding គឺជានាមយើងបកប្រែថាពិធី មង្គលការឬកបបប្រែថាមង្គលការណាពិធីមង្គលការក៏បានមង្គលការក៏បានមានតែពិធីមង្គលការដូចគ្នាណាពាក្យ wedding នេះណាគេប្រែអញ្ចឹងណា អញ្ចឹងពាក្យ wedding ហ្នឹងគេអាចប្រើជា wedding ceremony ណាគេបកប្រែថាពិធីមង្គលការស្មើនឹងពាក្យ wedding ដែរអញ្ចឹងគេប្រើពាក្យ wedding ក៏បានគេប្រើពាក្យ wedding ceremony ក៏បានគេប្រើពាក្យ marriage ceremony ក៏បានបកប្រែថាពិធីមង្គលការឬក៏មង្គលការឬក៏កម្មវិធីមង្គលការណា wedding អូខេអូខេតោះយើងមើលតទៅទៀត អ៊ីចឹងឧទាហរណ៍ដូចជា wedding day និយាយបកប្រែថាថ្ងៃមង្គលការឬក៏ថ្ងៃការអីចឹងហ្នឹងគេហៅ wedding day ណាថ្ងៃមង្គលការឬក៏ថ្ងៃការអូខេ wedding dress ណា wedding dress បកប្រែថាសំលៀកបំពាក់មង្គលការឬក៏សំលៀកបំពាក់ការអីចឹងទៅណា wedding dress ដល់ពេល wedding invitation ណា wedding invitation បកប្រែថាលិខិតអញ្ជើញ ចូលរួមមង្គលការណាលិខិតអញ្ជើញចូលរួមមង្គលការបន្តិចទៀតយើងនឹងមើលពាក្យ Mary, Marryd ហើយនិងពាក្យ Marriage អូខេអញ្ចឹង Wedding Invitation គឺលិខិតអញ្ជើញចូលរួមមង្គលពិធីមង្គលការអញ្ចឹងពាក្យ Wedding ហ្នឹងគឺគេប្រើសម្រាប់មានន័យថាមង្គលការឬក៏ពិធីមង្គលការណា Wedding Reception ណា Wedding Reception reception នឹងបកប្រែថាការទទួលភ្ញៀវណាឬក៏ពិធីជប់លៀងទទួលភ្ញៀវយ៉ាងហ្នឹងណាអញ្ចឹងពិធីជប់លៀងទទួលភ្ញៀវមង្គលការណាពិធីជប់លៀងទទួលភ្ញៀវមង្គលការណាខ្មែរយើងគេហៅអីទៅសិកាហ្នឹងណាអូខេអញ្ចឹងគេហៅ reception អូខេតោះយើងតទៅទៀតឥឡូវយើងមើលឧទាហរណ៍ Will you attend Rani and Daras wedding អញ្ចឹង Will you attend Rani and Daras wedding តាអ្នក ន응ឹងចូលរួមពិធីមង្គលការអូខេអញ្ចឹងឃើញហ្នឹងពិធីមង្គលការរ៉ានីនិងដារ៉ាទេណាអូខេអញ្ចឹងយើងបបរែថាពិធីមង្គលការយើងប្រើ will you attend Rani and Dara's wedding ceremony ក៏បាន will you attend Rani and Dara uh, marriage ceremony ក៏បានណាយើងប្រើបានទាំងអស់ដូចគ្នាណាអញ្ចឹង wedding ហ្នឹងគឺប្រើសម្រាប់បបរែថាពិធីមង្គលការឬក៏មង្គលការ I got completely drunk at my sister's wedding ក៏បាន wedding ceremony ក៏បានអញ្ចឹង i got completely drunk completely បកប្រែថាពេញទំហឹងណាគេហៅថាសវឹងដល់កណា i got completely drunk មានតែខ្ញុំសវឹងដល់កឬក៏ស្រវឹងពេញទំហឹង at my sister's wedding ceremony នៅក្នុងកម្មវិធីមង្គលការរបស់ប្អូនស្រីខ្ញុំ แหนកម្មវិធីមង្គលការឬក៏ពិធីមង្គលការរបស់ប្អូនស្រីរបស់ខ្ញុំអូខេអូខេតោះយើងតទៅទៀតយើងមើលពាក្យ Mary ម្ដងពាក្យ Mary បកប្រែថាជាកិយាសព្ទណាជាទងវើជាសកម្មភាពណាអូខេបកប្រែថារៀបការแหนរៀបការណាបកប្រែថារៀបការឬក៏ Mary នឹងបកប្រែថាអាចបកប្រែបានណាខ្លាយជាប្តីប្រពន្ធស្របច្បាប់ ណែអូខេ marry បែបតែខ្លាយជាប្រយពន្ធសព្ទក៏បានបែបតែរៀបការក៏បានឬក៏រៀបការអោយក៏បានណែអូខេឥឡូវយើងមើលឧទាហរណ៍អញ្ចឹងពាក្យ marry នឹងជាដើមពេលកិយាសព្ទនៃការពាក្យថារៀបការមួយម៉ាត់ទៀតគឺស្មើនឹងពាក្យ get married អញ្ចឹងពាក្យ marry ក៏រៀបការ get married ក៏រៀបការជាកិយាសព្ទណែមានថាអឺខ្ញុំរៀបការជាមួយអ្នកណាម្នាក់អញ្ចឹងគេប្រាប់ពាក្យ i marry somebody ឬក៏ i get married with somebody អញ្ចឹងណាអូខេឥឡូវយើងមើល អឹមអញ្ចឹងពាក្យថារៀបការជាកិយស័ព្ទយើងអាចប្រើ an2 គឺ marry ក៏បាន merit ក៏បានអញ្ចឹងអ្នកខ្លះឆ្ងល់ពេលណាប្រើ marry ពេលណាប្រើ merit ឃើញគេប្រើ get married ផងឥឡូវខ្ញុំបង្ហាញអ្នកឲ្យច្បាស់តែម្ដង I marry ស្រីបើណាតាប៉ុតគ្រួសារខ្ញុំឈ្មោះសៃនាងទេអញ្ចឹង I marry ស្រីបើអញ្ចឹងស្មើនឹងណាស្មើនឹង I get married with ស្រីបើ Okay បើយើងចង់ប្រាប់ពាក្យ marry គឺ I marry ស្រីបើយើងចង់ប្រាប់ពាក្យ get married I get married with ស្រីបើមានឲ្យដូចគ្នាតែម្ដងបើបាក់ខ្ញុំរៀបការជាមួយស្រីបើខ្ញុំរៀបការជាមួយស្រីដូចគ្នា Okay Okay តទៅទៀត I don't want to marry her ណា I don't want to marry her ខ្ញុំមិនចង់ Okay ស្មើនឹង I don't want to get married with her ចឹងដូចគ្នាបេះបាត់តែម្ដង I don't want to marry her same and i don't want to get married with her ខ្ញុំមិនចង់រៀបការជាមួយនាងណាអាចក្រោយក៏ខ្ញុំមិនចង់រៀបការជាមួយគ្នានេះដូចគ្នាបេះបាត់តែប្រើមួយណាក៏បានដែរណាអូខេអូខេអញ្ចឹង um my parent marry my sister to wanna ណា my parent marry my sister to wanna អញ្ចឹងម៉ាក់ប៉ាខ្ញុំឬក៏ឪពុកម្ដាយខ្ញុំរៀបការប្អូនស្រីរបស់ខ្ញុំឲ្យទៅវាន់វណ្ណា ណា my parent mary my sister 21អឺអពុកម្ដាយរបស់ខ្ញុំឬក៏ម៉ាក់ប៉ារបស់ខ្ញុំរៀបការណា mary somebody 231ណារៀបការអ្នកណាម៉្នាក់ឲ្យទៅអ្នកណាម៉្នាក់អញ្ចឹងអូខេអញ្ចឹងអពុកម្ដាយរបស់ខ្ញុំរៀបការប្អូនស្រីរបស់ខ្ញុំឲ្យទៅវណ្ណៈណាអូខេចំណាំណាអ្នកគនចំណាំណាខ្ញុំបាននិយាយហើយអញ្ចឹងកាលណាប្រើ mary គឺ ពីក្រៅគឺដាក់ somebody ដាក់ដាក់មនុស្សតែម្ដងឬក៏ដាក់បកកុលទៅរៀបការជាមួយនឹងតែម្ដងណាបើសិនជាយើងប្រើ get married គឺប្រើ with ណា with somebody ណា marry somebody ដល់ពេល get married with somebody អូខេចំណុចនេះតាអ្នកណាស់ធ្លាប់ដឹងខ្លះពីមុនមកហើយអាចអ្នកខ្លះអត់ទាន់ដឹងអាចប៉ុន្តែអ្នកខ្លះប្រហែលជាដឹងរួចមកហើយអូខេអញ្ចឹងកាលណាយើងប្រើ marry គឺយើង មកបកគល់ពីក្រោយតែម្ដងមិនដែលបើ I get married យើងប្រើ wit นะ wit somebody អូខេអូខេយើងតទៅទៀតឥឡូវ married ម្ដង married ED ណា married ED ណាអញ្ចឹងជាគុណនាមអញ្ចឹងកាលណា married I ជាគុណនាមអាចទម្រង់មកវាគឺ to be បូកនឹង married ណា to be បូក married ណា to be មាន is mr ណា is mr នឹងគឺ to be ណា is married am married are married អីយ៉ាងទៅណាអូខេឥឡូវពាក្យ married នឹងអតន័យទី1អាចជាអតីតកាលរបស់ marry ណាពេលកាលណា primary បច្ចុប្បន្នកាលដល់ពេលទៅជាអតីតកាលគឺ married អានឹងអតន័យទី1អញ្ចឹងយើងមិនបាច់ខ្ញុំមិនអត់ពយលចំណុចនេះទេដោយសារថាយើងមើលតែពាក្យ marry ខាងដើមនឹងគឺឃើញហើយដូច្នេះតែដប់ម្ដងអញ្ចឹងអតន័យទី2 អ uh, ឺ married uh, okay. <grick> <tie> នឹងគឺបកប្រែថាដែលរៀបការហើយឬក៏ដែលមានប្តីប្រពន្ធហើយឬក៏ចង់និយាយថាມັນទំនេរទេអញ្ចឹងហើយណាឧទាហរណ៍គាត់រៀបការហើយ he is married ណាអឺគាត់ជាអឺក្មេងដែលរៀបការហើយ he is a married boy អញ្ចឹងទៅណាអូខេអញ្ចឹងបើវ៉ែដែលរៀបការរួចហើយដែលមានគូសកលហើយដែលមានប្តីប្រពន្ធហើយ I mean ប дый ហើយដែលមានប្រពន្ធហើយឬក៏ដែលមិនទំនេរ ཅིག་ ទៅណាມັນអាចតាក់តងឬក៏សមស្នែបានទេអូខេហើយ married នេះ married នេះវាអាចខ្លះជាកិរិយាសព្ទដូចខាងដើមដែរគឺពេលគេប្រាប់ to get ជាមួយវិញ to get married book uh, to get book adjective ស្មើនឹង marry ដែរណារៀបការណាជាកិរិយាសព្ទប៉ុន្តែខ្ញុំអត់លើកមកនិយាយទេខ្ញុំនិយាយតែអាទី2និងអាទី3និយាយខ្លះណាអូខេតែចាប់ដៃមើល married man a married man នឹងបបែរថាមនុស្សប្រុសដែលរៀបការហើយណា I am a married man ខ្ញុំគឺជាមនុស្សប្រុសដែលរៀបការហើយណា a married man គឺមនុស្សប្រុសឬក៏បរិះដែលមានគ្រួសារហើយដែលមានប្តីប្រពន្ធហើយដែលមានគូសកលហើយអីចឹងទៅណាឧទាហរណ៍ he is a married man គាត់គឺជាបរិះដែលរៀបការហើយគាត់គឺជាមនុស្សដែលរៀបការហើយគាត់ជាប្រុសដែលរៀបការហើយហេតុអីក៏អ្នកស្លាញ់ប្រុសដែលរៀបការហើយអញ្ចឹងណាអ្នកខ្លះគេស្រឡាញ់តែប្រុសដែលរៀបការហើយហេអញ្ចឹងណា អាចឆ្ល lãi ប្តីគេអីចឹងទៅឧទ័យណាសំទោសអឺមេរីតគូផុលណាអឺមេរីតគូផុលបបព្រៃតាគូសកលដែលរៀបការហើយណាគូសកលដែលរៀបការហើយបងអញ្ចឹងបបព្រៃតាប្តីប្រពន្ធក៏បានគូសកលដែលរៀបការហើយក៏បានអឺនៅប្រទេសយើងអឺมันតวน ដោយប្រទេសគេទេអ្នកខ្លះអាចយល់នៅដោយអត់រៀបការណាអញ្ចឹងគេអត់អត់តររៀបការអញ្ចឹងគេមិនមែនជា Married Couple ទេជានៅជាគូស្រករមួយគ្នាហ្នឹងតែអត់តររៀបការឬអត់រៀបការអញ្ចឹងគេហៅថាមែនហៅ Married Couple តែបណ្ដាអ្នកណាដែលរៀបការរួចហើយគេហៅថា Married Couple ណាឥឡូវយកមើលឧទាហរណ៍ Tom and ស្រីបើណាស្រីបើ A married A married couple ណា Tom និងស្រីបើគឺជាគូស្រករដែលរៀបការហើយ ណែគឺជាប្តីប្រពន្ធដែលរៀបការហើយណែគូផលហ្នឹងបបតែគូសកអកបានប្តីប្រពន្ធក៏បានណែឬក៏ដៃគូស្នេហាក៏បានណែ Thom and Sarah Pau a married couple Thom and Sarah Pau គឺជាគូសកដែលរៀបការហើយណែ A married life អូខេ A married life បបប្រែថាសំទោសភ្លេចដាក់ត្រេ A married life បបប្រែថាជីវិត រៀបការហើយណាជីវិតដែលរៀបការហើយណាគេហៅថាជីវិតដែលមានគ្រួសារឬក៏ជីវិតដែលមានប្តីប្រពន្ធឬក៏ជីវិតប្តីប្រពន្ធអញ្ចឹងគេហៅ married life អូខេ they are so happy with their married life អូខេ they are so happy with their married life ពួកគេសប្បាយចិត្តខ្លាំងណាស់ជាមួយនឹងជីវិតអាពាហ៍ពិពាហ៍របស់គេអញ្ចឹងហើយណាជីវិតជីវិត គ្រ so uh... uh... their... ួសាររបស់គេឬជីវិតអាពាហ៍ពិពាហ៍ឬក៏ជីវិតប្តីប្រពន្ធរបស់គេឬក៏ជីវិតដែលរៀបការហើយរបស់ពួកគេអញ្ចឹងទៅណាអូខេតទៅទៀត Sothea is married with two children Sothea is married with two children អូខេយើងបកប្រែថាសុធាអឺសុធារៀបការ រៀបការហើយមានកូន2តែមិនជាតេតាកាទេយ៉ាងសុភីមានសុធាមានគ្រួសារឬក៏មានបើថាសុធាជាសុធាជាប្រុសណាសុធាមានមានប្រពន្ធហើយហើយមានកូន2ទៀតផងណាសុធាមានប្រពន្ធហើយហើយមានកូន2ទៀតទៀតផង អញ្ចឹងណាគេហៅមានប្រពន្ធកូនពីរហើយសុធា He is married with Sothia is married with two children សុធាមានប្រពន្ធកូនពីរហើយណាមានប្រពន្ធជាមួយនឹងកូនពីរទៀតផងអញ្ចឹងទៅណា Are you married ណាឃើញនេះសំនួរនេះ Are you married អញ្ចឹងគ <tru េប <tru <tru> ្រើ to be + married ណា to be book married บ่ប្រែថារៀបការហើយមានគូសកលហើយអញ្ចឹង Are you married តើអ្នករៀបការហើយឬនៅណាតើអ្នកមានគូសកលហើយនៅណាតើអ្នកមានប្តីឬក៏មានប្រពន្ធហើយនៅបើសួរប្រុសឬក៏ស្រីខុសគ្នាណាบ่ប្រែទៅតាមហ្នឹង Okay when when are you getting married na when are you getting married na right. <laughs> កើងកស៊ូចកយ៉ាសាប់ na តើពេលណានេះនេះទម្រងនេះទម្រងទី2នេះអឺចឹង get married ចឹងដល់ពេលទៅជីកំពុងបន្តគឺ when are you getting married តើពេលណាដែលអ្នករៀបរៀបការតើពេលណាដែលអ្នកនឹងរៀបការ Seda and Barang got married last year nasida and barang right? got married last year ne និយាយគេប្រើ piece marry dey គឺគេប្រើ piece married ណាជាកិរិយាសព្ទណានេះជាកិរិយាសព្ទ got married អញ្ចឹង to get book នឹង married អឺអូខេ married គឺជាគុណនាមអូខេអូខេអញ្ចឹងខ្ញុំអស់គ្នាចំណាំណាអញ្ចឹងកាលណាប្រើ married ដែលបកប្រែថាមានប្តីមានប្រពន្ធមានគ្រួសារអញ្ចឹងមិនមែនជាអតីតកាលទេអាចជាអតីតកាលប៉ុន្តែក្នុងន័យនេះគឺអត់មែនតកាលទេជាបច្ចុប្បន្នអពមាថាខ្ញុំគេសួរថាស្ថានភាពគ្រួសាររបស់ខ្ញុំអញ្ចឹងសួរថាមានគ្រួសារហើយឬក៏នៅលីវអញ្ចឹងណាអញ្ចឹងអញ្ចឹងខ្ញុំប្រាប់គេ I am married ណាខ្ញុំមានគ្រួសារហើយឬខ្ញុំមានគូសកលហើយអញ្ចឹងអត់ទំនេរទេណាបើមានលេខទូរស័ព្ទបោះមកអាចតេតងគ្នាបានណាឧទាហរណ៍សំដោះនិយាយលេងទេណា โอเคអឹមនិយាយចុះនិយាយឡើងប្រពន្ធវាយងប់អូខេចូលដល់ marriage ម្ដងណា marriage ម្ដងអញ្ចឹង marriage គឺជានាមអូខេ marriage គឺជានាមយើងបកប្រែថាអាពាហ៍ពិពាហ៍ឬក៏ចំណងអាពាហ៍ពិពាហ៍ ជាស uhm ម្ព័ន្ធភាពណា marriage នឹងគឺនិយាយពីសម្ព័ន្ធភាពណាឬក៏គេហៅថាចំណងអាពាហ៍ពិពាហ៍ឬក៏អាពាហ៍ពិពាហ៍ណា marriage បបាយថាសម្ព័ន្ធភាពឬក៏ចំណងអាពាហ៍ពិពាហ៍ឬក៏អាពាហ៍ពិពាហ៍ចំណងអាពាហ៍ពិពាហ៍ពេលរៀបការហើយយើងអានឹងពេលរៀបការហើយនៅតែជាប្តីប្រពន្ធអានឹងគេហៅថាចំណងអាពាហ៍ពិពាហ៍ដល់ wedding គេអាចតែគេប្រើតែសម្រាប់ថ្ងៃរៀបការហ្នឹងតែម្ដងអូខេ wedding គេប្រែសម្រាប់តែក្ថ្ងៃរៀបការនឹងតែម្ដងប៉ុន្តែ marriage គឺជាចំណងដែលចងដែលជាសម្ព័ន្ធទៅថ្ងៃក្រោយណាគេប្រើពាក្យ marriage ជានាមណាចំណងអាពាហ៍ពិពាហ៍ឬក៏សម្ព័ន្ធភាពស្នេហាឬក៏សម្ព័ន្ធភាពគូសកអីចឹងទៅណាអូខេអឺមប៉ុន្តែពាក្យ marriage ផងដែរគេគេអាចប្រើនៅក្នុងជាមួយនឹងដូច wedding ដែរហ្នឹងណាដូចក្នុងន័យថា Ceremony, ceremony. Na, e. marriage, pia, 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 marriage ceremony ស្មើនឹង wedding ceremony ណាបានតែប៉ុណ្្នឹងឯងក្រៅពីនេះគឺ marriage បប្រាតែចំណងអាពាហ៍ពិពាហ៍ណាអញ្ចឹង marriage ceremony ស្មើនឹង wedding ceremony អឺឥឡូវយើងមើលទៅហោ marriage certificate អូខេអញ្ចឹងបប្រាថាសម្បត់អាពាហ៍ពិពាហ៍ណាសម្បត់អាពាហ៍ពិពាហ៍ marriage certificate សម្បត់អាពាហ៍ពិពាហ៍ happy marriage បប្រាថា Marriage របៀបឯចំណងអាពាហ៍ពិពាហ៍អញ្ចឹងចំណងអាពាហ៍ពិពាហ៍ដររីករាយណាចំណងអាពាហ៍ពិពាហ៍ដររីករាយណាអូខេឥឡូវខ្ញុំបកប្រែឲ្យលឺសិន American certificate បកប្រែថាសម្បត្តិលិខិតបញ្ជាក់ចំណងអាពាហ៍ពិពាហ៍ណាឬក៏លិខិតបញ្ជាក់សម្ព័ន្ធភាពអាពាហ៍ពិពាហ៍អញ្ចឹងទៅណាអូខេអញ្ចឹង happy marriage Marriage ceremony អញ្ចឹងបកប្រែថាពិធីណាអូខេ អាពិធីមង្គលការណាឬក៏ពិធីអពុពីពី She has a long and happy marriage នាងមានណាមានអឺចំណងអពុពីពីដយូអង្វែងនិងដរីរីមួយណានាងឬក៏គាត់មានអឺចំណងអពុពីពីដយូអង្វែងនិងដរី រីយអញ្ចឹងណាអ្នកខ្លះក៏មិនបានយូរអង្វែងហើយក៏មិនបានរីករាយដែររហូតដល់មានការកាប់ចាក់ឆ្លោះបកកែកអីឬក៏បែកបាក់ពេះវាលពេះកាអញ្ចឹងទៅទៅអញ្ចឹងទៅណាអូខេចំណែកនាងគឺមានសំឡងណាណា It is her second marriage It is his second marriage អញ្ចឹងវាគឺជាចំណងអាពាហ៍ពិពាហ៍ទី2របស់គាត់ណាវាគឺជាចំណងអាពាហ៍ពិពាហ៍ ទី2របស់គាត់ឬក៏វាគឺជាសម្ព័ន្ធភាពស្នេហាលើកទី2របស់របស់គាត់ Do you have marriage certificate តើអ្នកមានសំបុត្រអភិភិភាកាទេណាតើអ្នកមានតើអ្នកមានសំបុត្រអភិភិភាកាទេពេលយើងទៅធ្វើការយើងគេត្រូវការឯកសារអីផ្សេងៗគឺគេត្រូវការឯកសារអភិភិភាកាជាពិសេសគឺឯកសារផ្ដាល់ខ្លួនរបស់បុគ្គលិកម្នាក់ម្នាក់អូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានមេរៀននេះរហូតដល់ចប់ អ្នកណាដែលមិនទាន់បាន like សូមកុំភ្លេចជួយចុច like ហើយអ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយ subscribe ផងហើយបើមានសំណួរមានចម្ងល់អីកុំភ្លេចសួរខ្ញុំនៅក្នុង comment អរគុណជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ